này khá tòa này vâng tòa này từ điện niềng lăn để rửa mùi dạ có sự nồng pơ muối á tua cái nồng rửa đã mua brụ chừng năng tích ba này niềng lăn brụ này ở đây nhom khơi bao bố nhưng còn comment á còn thả ai xong mùi brụ chừng năng tích ấy chẳng á niềng lăn mình brụ mày tạm bắt tơ bao bố nhưng còn vậy trời đai về là bao bố nhưng còn miên cô miên trao hồn nước đã mua khơi nhưng cá sẽ đã vừa một ấy đấy ban cho mua hả mười quan đại mua kia từ sao sao đam muốn kia từ sao cha tham mày từ sao thà bong đại rồi mua nâng từ mua này mua ni nó mua ấy muaปูโอ๊กมิงโนกนู้ครัวซาโอ๊กโนกนู้เก็บไปโจเต้น้องอ๋อเนี่ยดังไปโจดังไอ้บางเกตซาทาปากายเราชั่วได้จ้าเคยเนี่ยครัวซาโอ๊กโนกจับหัวอยู่ไว้จะเชื่อก็ได้งั้นจะบอกเกตเซ่คำมันเกตซาทาปากายเราชั่วด่างเอาไหนถ้าชั่วมันบรัวทำไมวิวบอกว่าสลับเมื่อคืนไอ้บรัวเนียงลันนึงกอดเจียเนี่ยในท้องสะกุ้มจ้าสะกุ้มมีในทับเตี้ยนึ่งเตี้ยสะกุ้มได้กอดรู้ในท้องสะกุ้มให้กอดเจียสะกอกอดเนี่ยไกลกรอให้ขนมกำรงกี่จังดาวไปเตยเรียนข้างเกเรียนเอาปรุงการูนนึงนั่นนะให้เนียงลันในสะกุ้มก็เตยเรียนกี่ตั้งเนียงลันไปได้กอดชั่วอาลอยจ้าก่อนเมียนโกนโปรมุยได้ชั่วลอยเมียนโกนโปรมุยชั่วแล้วไปได้ชั่วหงซอยแล้วโกนก่อนนะคนวันมาแล้วให้เนียงลันเตเรียนกี่ต่อไปเตเรียนเตเนี่ยครูนั่งบางคนเหมือนครูแปดได้ก็ที่เนี่ยเอาบรูมใบบรูนเนื้อสะอาดอย่างก็ท่าโซมเอาบองโปนั่งกลมปลาทองพลาสติกกลมทาปลาทองพลาสติกให้บ่อาจกัดปะทอยบานเอาชราบ่ทำเจี๊ยมันรุ่ยถ้ากลมปลาบ้านกัดปะทอยปลาทองพลาสติกนั่งเอาวินเนอร์เตียบเตอร์จ้าก็มาได้สลักเติมก็มาทองมาเตะก็มาทองกระโดดมาก็มาทองไอ้ยังไอ้เลยโบโจเคลียใบหมกนั่งมาทองบานไอ้นั่งไงกัดปะทอยอะกัดปะทอยเดี๋ยวจังเตยเธอยังครอบเอารวมมาแต่แกเอาช่วยจังไงจ้าแกเอาหรือก็เยอะไอ้จำนัวจ้าบ่ไอ้จำนัวบานโดยจ้าฉนวนมุนนะไปนั่งกอดเผอไอ้หรอสมกจ้าสมกอักไซไอ้แกcái hơi ấy sờ bạp chê vậy sờ bạp chê sờ tô chê nó cái chôn cho ta ha lắm mình vô thì tròn sạch chu trònไปlại tròn ấy bàiได้khơi nhé đau tận đau thấy hayไปตอบมาติดกดเผอไอ้กระตรอกระตรอได้กดทบานกดจะปีxây bị ấy rồi นั่งไง vô tập xà ถ่ายเลยนะหลอกเคยnhé เคยไปตอบมาติดmiền ấy đi chơi cái chợ cái chợ đó nó chợ nó giật tròn nè vui chị bà vui ấy chọc sặc chê sặc chuột tròn máu anh nó áp pa po sọc phiệt cha ở đây bây giờ là lấy thong plastic nhé cha chẳng bàn kêu còn này nóm thà còn ao pra thong plastic nè chạy ly thà che đạn niềng lăn ba này bong cùng đạn niềng ly chồng con đằng chắc đạn niềng ly màyไปติดอันนี้เนียงลันปะไก่ปะไก่ทำไมครูต้องเก็บเรียนปันนังไงเนี่ยปะไก่ติดปะไก่เก๋ครูทำกับไม้ปลาทองพลาสติกเบียปลาปอลสกปรกเนียงลันปะไก่ทั้งขยมไกรกรอขยมอัดปลาอัดบานได้ขยมเชี่ยมันรุ่ยปลูกขยมไกรกรอจังขยมเตาแต่ปลาทองพลาสติกไม่ปันไตจงเลยไงให้กูเป็ดเนี่ยปเรียนนั่งเนี่ยปเรียนเนี่ยอบรมเนี่ยอบรมมันก็ทั้งให้เตปลาปอลไกรกรอไอ้มันปลาทองพลาสติกไหมจ้าปลาทองพลาสติกมีไอ้ปลาปอลหนึ่งมีหนึ่งกรอจ้าอัดปลานึ่งกันกัดปลาทอยเพียบไกรกรอเนี่ยในเนียงลันปะไก่ติดเนื้อปะไก่ติดปะไก่ก็ทั้งยมอัดได้ตาอัดปลาทองพลาสติกมีนโกนให้เนี่ยกูบอลโจต้นนานไหนเนาะวิ่งนั่งเลยด้านนี้กูก็สลางกังอ่ะกูก็สลางกังหาเก่งยัยปีปลาทองพลาสติกไปจำไงเนี่ยได้ยัยอัดปลาทองพลาสติกมีนโกนเวียดอเมียนโจขณีมันติดเวียดโจเวียดมีเสียงขณีมันติดมาเราตาเรายัยนั่งไงอัดเสียงด้านนี้กูซัวทำไหมบ่อัดเผาทองพลาสติกมีนโกนไหมไม่ทำเอาปีนักเรียนหรือก็เอาปีนักเรียนเนียงลันคืออัดโจลคืนนี้สุดาอัดโจลคืนนี้ให้ดอลคูน้องทำขอในเชียร์ทองพลาสติกเมียนเก้าพี่เมียนไอเปียปอนทองพลาสติกนายก็ทำมาจ้ะก็ทางขยมโกนตะมวยนั่งประบานจำพอง
ដល់អញ្ចឹងហើយបើខ្ញុំអត់ប្រើថង់ផ្លាស្ទិកមានកូនមានតែប្តីខ្ញុំប្រើស្រោមអនាម័យរាល់ថ្ងៃ អូខេ ប្តីខ្ញុំប្រើស្រោមអនាម័យរាល់ថ្ងៃដល់អញ្ចឹងឲ្យខ្ញុំជៀសអត់បានទេ ដាច់ខាត តើអត់ប្រើមានកូន ចា ព្រោះគាត់ប្រើអីទៀតវាអត់សម គាត់ហៅអាហ្នឹងថង់ផ្លាស្ទិក អានឹងថង់ ទៅចង់ទៅ ចូលស្គាល់ដែរហ្នឹង វាដកមានស្តៀងគ្នាអីបន្តិចទេបង ស្គាល់ស្រោមអត់ ចា ស្គាល់ហើយ នេះមនុស្សចំណាស់ហ្នឹងអត់ស្គាល់មិនអាហ្នឹងបើយើងឆ្លើយថាអត់ស្គាល់ក៏អត់ត្រូវដែរមែនទេចាវាដូចអត់ត្រូវណាចា ធ្លាប់យកមកផ្លុំលេង ដូចមិនធានាដល់ថ្នាក់នោះទេបងឯង អាហ្នឹងគេយកផ្លុំលេងតើ អាហ្នឹងមកឯងទេខ្ញុំរវល់ហើយចាអត់បាន ផ្លុំមកចងវាផ្លុំមកចងវាប្រហោះលេងសប្បាយណា តែមិនទៅរឿងហ្នឹងចាប់ហ៎ នៅប្រកែកគ្នាហ្នឹងណានាងលន្តាអត់ ទៅប៉ុស្តិ៍ប៉ូលីសអី អត់ប្រើថង់ផ្លាស្ទិកមានកូនគាត់បើស្រាប់អត់ទេ អត់ទេ ហើយអ្នកគ្រូថាអាហ្នឹងអត់ប៉ះ តិច ពា ទៅ ល់ វាយ ទេ គ្នាឯងព្រោះដោយសារពុំប្រកែកគ្នា អ្នកគ្រូថាហ្នឹងវាអត់ប៉ះពាល់ទេ អូខេ គេនិយាយយកថង់ផ្លាស្ទិកយកមកច្រកម្ហូបអាហារជាពិសេសអាដេញម្ហូបអាហារដែលវាក្តៅ ចា ឬក៏ទឹកក្តៅថាម្ហូបអាហារដូចសឡមក្តៅ ចា ដល់យើងយកថង់ផ្លាស្ទិកយកមកច្រកសឡដែលពងតែក្តៅអញ្ចឹងវាប៉ះពាល់ ប៉ះពាល់ អញ្ចឹង អានេះប៉ះពាល់សុខភាពមួយយ៉ាងហ่ะ ប៉ះពាល់សុខ ហើ ភាព យដល់ពេលយើងយកទៅញ៉ាំចាក់ដាក់ចានហើយថងហ្នឹងយើងបោះចោលវាប៉ះពាល់ទៀតហ่ะ ជួនអត់ចាក់ដាក់ចានទេទៅដល់ដាក់ថង់ចាននឹងខ្ជិលលាងចាន ប៉ះពាល់សុខភាពមួយរឿងអាប៉ះពាល់បរិស្ថាននេះមួយរឿងទៀតដោយសារថង់ប្លាស្ទិកវាអត់រលាយ អូងាយទេងាយលាយទេ ជួយខ្ញុំចេះដល់ប៉ុណ្ណឹងណា គេទៅនិយាយមកត្រូវដូចឆ្លងកាត់ការអប់រំមែនតាអញ្ចឹង តែទៀត ហើយអាហ្នឹងជួនអីដូចបបរក្តៅដែលហូបបបរក្តៅ ហូបតាបង អញ្ចឹងអាបបរក្តៅហ្នឹងច្រើនគេយកមកច្រកនឹងថង់ហ្នឹង ចា ហើយថង់ហ្នឹងយកទៅដាក់ចានមែនប៉ុនខ្ជិលលាងចានយកទៅដាក់លើចានហ្នឹងវែក ចាបងឯងនិយាយចឹងគឺបងឯងនឹងហ្មងអាចខ្ជិលហ្នឹង ហ្នឹងហើយដល់មកដល់ហូបអស់យកទៅថង់ចេញចាននៅស្អាតតែ ចាបងមុំមកមួយទៀតហើយគាត់ថាហ្នឹងហើយចាល្អហើយដែលបងសេរីមអត់ដាក់ឈ្មោះចាយមុំ តែនាងមុំមាននៅគៀនស្វាយក្រៅ បងមុំគាត់ថាគាត់ធ្លាប់តាកាត់កាផ្លោកហ្នឹងហាលហើយដល់ហើយបន្ទាប់មកគាត់យកលក់នៅផ្សារច្បារអំពៅចងខ្សែកាផ្លោកហ្នឹងស្វិតល្អហ្នឹងហើយបងស្វិតល្អ ហេនិយាយរឿងនាងលិនប្រកែកគ្នា អត់តន់ចាប់ទេ នៅតា ងាប់ហើយរឿងនេះកន្លះខែទៀតដឹងចាប់អត់លោកតាលោកយាយ មាននៅរឿងមួយត្រង់ថាគ្រូពេទ្យអូអ្នកបរិញ្ញាហ្នឹងគាត់ថាវាមិនប៉ះពាល់សុខភាពទេអាថង់ផ្លាស្ទិកស្រោមអនាម័យហ្នឹងនោះ អូខេ គេនិយាយរឿងយកមកច្រកមកហូបអាហារណែ ទៅទៀត ព្រោះច្រកមកហូបអាហារយើងហូបចូលក្នុងពោះណែដោយថាបបរក្តៅអញ្ចឹងយើងហត់បបរក្តៅនឹងមកអត់ដល់ពេលបបរក្តៅវាមិននៅជាប់ថង់អញ្ចឹងវាមិនប៉ះពាល់សុខភាពយើងហើយនាងលិនថាងអាហ្នឹងក៏ចូលក្នុងខ្លួនយើងដូចគ្នា គេបាញ់លុយមកឲ្យបង អញ្ចឹងវា តួបានណាគេបាញ់លុយមកហ្នឹងទទួលបានហើយយ៉ាអរគុណទៅទៀត នឹងគេស្ដាប់បញ្ជូន អត់ស្ដាប់បាត់ទេខ្ញុំប្រាប់ប៉ុណ្ណឹងហើយទៅទៀត ឥឡូវចប់ហើយរឿងហ្នឹងប៉ុណ្ណឹង ចាប់ហ៎ ចប់ត្រង់នាងលិនមិនព្រមត្រង់ថាដាក់ចូលក្នុងខ្លួនដូចគ្នារឿងអីស្រោមអនាម័យមិនប៉ះពាល់សុខភាពហេតុអីបានតែជាថង់ផ្លាស្ទិកខុសពីស្រោមអនាម័យប៉ះពាល់សុខភាព អាហ្នឹងចាំចេះទៅ ឥឡូវណែគិតមិនឡើយ ខ្ញុំនិយាយទៅខ្ញុំគិតអត់ចាញ់ទេបងឥឡូវចេះចាំទៅជួបអីគេលោកមេប៉ោះទាំងអស់គ្នាចាដើម្បីឲ្យគាត់ជួយរកយុត្តិធម៌ឲ្យអូចាជំរាបសួរទៅដល់សានទៀបសួស្ដីក្មួយទាំងពីរមានរឿងល្អចាអរគុណសានទៀបហ្នឹងមិនដឹងលោកពូឬក៏អ្នកមីងទេព្រោះអត់មានរូបផងហ្នឹង យ៉ាង ចាចាលីថាចាលីទៅសេឲ្យលុបទៅវិញខ្ញុំវាយឥឡូវហ្នឹងអត់តបានអានផងហ្នឹងចាម៉ងមិញហ្នឹងម៉ងថាមុខខ្ញុំដូចអីគេមិញខ្ញុំឃើញហ្នឹងមិញណាចា ចាលីនៅណាចាលីនៅណាអីដឹង ដឹងនៅណាមិនដែលឃើញ ចាលីសុកនៅណាចាលីចាហៅគាត់ចាលីសង្ស័យប្អូនខ្ញុំផងមិនដឹង តាមសួរប្រោហ៎ ហាអត់ទេកុំចេះនិយាយនេះចាលីគាត់ អូគាត់ដាក់ចាយអូចាលីអ្នកលក់ចាប់ហួយ ចាលីរឿង profile គាត់ស្រីតាមើល អ្នកលក់ចាប់ហួយ និយាយលេស្អីអីមើលអត់ឃើញទេណាបងប្អូនម៉ាក់មុំចាលីចាយសុកនៅខាងពោធិ៍សាត់ណែចាយសុក
bong đát một lôi chứ trong tiết vậy bị tha ở đây vậy men ở đây bị lột màu vì lợt máu khơi cái bánh lôi màu chả nhóm gì tới ở sư phần này mình xây cho ba má để dụ vây bên này hai bà hưởng lôi cả nó cho bánh trái cho lôi mà nơi về tu tới bọn anh chẳng đá rồi đấy mà nó ruột nó đam bay bên mà anh mơ lôi ở trong bánh phở bàn ta thôi là ngày cái miền này tại nhóm phở còn mơ khơi là ngày chưa được khơi lôi vô nó sbai chặt nữa